បាទមិត្តសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះបាទខ្ញុំបាទសូមផុសវីដេអូអត់ប្រយោជន៍មួយដែលដើម្បីបកស្រាយទៅកាន់លោកហេងឡុងបាទឡុងយើងហ្នឹងបាទដែលគាត់បានផុសនៅវីដេអូអត់ប្រយោជន៍មួយដែរឲ្យគេជេរខ្ញុំលេងបាទម្សិលមិញប្រហែលថ្ងៃនេះបាទម្សិលមិញស្អីទេបាទគាត់ទៅផុសវីដេអូខ្ញុំជាមួយខេមណាច្រៀងឌឺគ្នាអាខ្ញុំច្រៀងឌឺគ្នាលេងក្នុងក្រុមសោះហ្នឹងណាឌឺគ្នាលេងឆាតមួយបងប្អូនជុំគ្នាសិល្បៈដូចគ្នាក្នុងក្រុមសោះហ្នឹងគាត់ទៅផុសយកទៅផុសសាធារណៈអើគេជេរខ្ញុំលេងហើយអ្នកជេរហ្នឹងក៏ចេះតែជេរទៅអត់ដឹងថាអូអាគេលេងសើចជាមួយគ្នាឆាតលេងជាមួយគ្នាតែខ្ញុំមិនដឹងទៅយកសលេងព្រៀបមួយខេមខ្ញុំអ្នកកំ pl ែងខេមអ្នកចម្រៀងឬអីខ្ញុំទៅព្រៀបសម្លេងមួយគេហើយលេងសើចបលែងគ្នាលេងក្នុងក្រុមសោះហ្នឹងហើយលោកហេងឡុងហ្នឹងចង់បានឡាចង់បានសៀយកទៅផុសលេងសើចសប្បាយឲ្យគេជេរខ្ញុំអត់ប្រយោជន៍កាលឆ្នាំទៅចឹងនេះសុកសុកតម្លៃណាកាត់កាលពាក់មីឯណានេះស្អើខ្ញុំអត់មកកម្មវិធីអត់តន់កាត់កាលពាក់មីចោលឯណាពាក់មីអក្រុបពេលវេលាណាឡាយលេងឲ្យគេជេរខ្ញុំលេងហ្នឹងឯកាលហ្នឹងខ្ញុំនៅជ្រៀងនៅកំពង់សោមមួយពេជ្រសភាហើយគាត់ឡាយនៅម្ពឹងហ្នឹងខ្ញុំមកអីគេគាត់ហិធូរីមែនតើហ្នឹងសំខាន់ណាផុសម្សិលមិញជាមួយខេមហ្នឹងស្អើដាក់ខាងមិនគួរឆ្លោះគ្នាដោយសាររឿងអញ្ចឹងសោះសេតាក់ទាញឲ្យគេចូលមើលហ្មងឯកជលមើលអ្នកខ្លះគាត់បងប្អូនខ្លះភាកច្រើនគាត់យល់បងប្អូនមួយចំនួនទៅអត់យល់ជេរខ្ញុំស្អីខ្ញុំស្អីគេសលេងដូចមាត់អ៊ូលអាចឯងទៅប្រៀបមួយខេមឯណាសលេងឯងស្អីអ្នកក៏ប្លែកមកប្រៀបមួយខេមឯខ្ញុំទៅប្រៀបអីមួយខេមការលេងសារក្នុងក្រុមសោះហ្នឹងអញ្ចឹងឡងមិនភ្លឺភ្លឺមិនទេឯសុកសុកទៅឡាយឯណាលើអគីនេតនោះឯណាឲ្យបាន10000សៀដោះលេងគីនេតអគីនេតណាអត់យល់ឲ្យគេជេរលេងទៀតទៅស្អីគេអគីនេតហ្នឹងទោះជួយដោះគ្រឿងញៀនត្រូវបានដោះស្រាយវិសាការសៀររបស់ផេកម្លងឯងមែនតែប៉ិនគាត់ដឹងណាគាត់ធ្វើគេជេរហ្មងព្រោះហ្នឹងឥឡូវសុកសុកមកឡាយខ្ញុំផេះផោខ្ញុំទៅដាក់ខេមគេជេរលេងហ្នឹងទៅអត់យល់បងប្អូនជួយសៀរវីដេអូមកដល់លោកខេងឡុងហ្មងបាទនឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនបាទសរុបស្រីមកវីដេអូអត់ប្រយោជន៍ឆ្លើយតបទៅនឹងបងឡុងដែលផោវីដេអូអត់ប្រយោជន៍ដូចគ្នាហើយសរុបស្រីចុងក្រោយមកខ្ញុំមិនឡុងអត់មានឈ្លោះគ្នាអីទេបាទយល់រំលឹងឡុងនៅខូចមរិទ្ធើគេជេរលេងមកអរគុណច្រើនបាទមិត្តសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះបាទខ្ញុំបាទសូមផុសវីដេអូអត់ប្រយោជន៍មួយដែលដើម្បីបកស្រាយទៅកាន់លោកហេងឡុងបាទឡុងយើងហ្នឹងបាទដែលគាត់បានផុសនៅវីដេអូអត់ប្រយោជន៍មួយដែរឲ្យគេជេរខ្ញុំលេងបាទម្សិលមិញប្រហែលថ្ងៃនេះបាទម្សិលមិញស្អីទេបាទគាត់ទៅផុសវីដេអូខ្ញុំជាមួយខេមណាច្រៀងឌឺគ្នាអាខ្ញុំច្រៀងឌឺគ្នាលេងក្នុងក្រុមសោះហ្នឹងឌឺគ្នាលេងឆាតមួយបងប្អូនជុំគ្នាសិល្បៈដូចគ្នាក្នុងក្រុមសោះហ្នឹងគាត់ទៅផុសយកទៅផុសសាធារណៈអើគេជេរខ្ញុំលេងហើយអ្នកជេរហ្នឹងក៏ចេះតែជេរទៅអត់ដឹងថាអូអាគេលេងសើចមួយគ្នាឆាតលេងមួយគ្នាតែខ្ញុំមិនដឹងទៅយកសលេងព្រៀបមួយខេមខ្ញុំអ្នកក៏ប្លែងខេមអ្នកចម្រៀងឬអីខ្ញុំទៅព្រៀបសម្លេងមួយគេហើយលេងសើចបលែងគ្នាលេងក្នុងក្រុមសោះហ្នឹងហើយលោកហេងឡុងហ្នឹងចង់បានឡាចង់បានសៀយកទៅផុសលេងសើចសប្បាយឲ្យគេជេរខ្ញុំអត់ប្រយោជន៍កាលឆ្នាំទៅចឹងនេះសុកសុកតម្លៃណាកាត់កាលពាក់មីឯណានេះស្អើខ្ញុំអត់មកកម្មវិធីអត់តន់កាត់កាលពាក់មីចោលឯណាពាក់មីអក្រុបពេលវេលាណាឡាយលេងឲ្យគេជេរខ្ញុំលេងហ្នឹងហើយកាលហ្នឹងខ្ញុំនៅជ្រៀងនៅកំពង់សោមមួយពេជ្រសភាហើយគាត់ឡាយនៅម្ពឹងហ្នឹងខ្ញុំមកអីគេគាត់ហិចធូរីមែនតើហ្នឹងសំខាន់ណាផុសម្សិលមិញជាមួយខេមហ្នឹងស្អើដាក់ខាងមិនគួរឆ្លោះគ្នាដោយសាររឿងអញ្ចឹងសោះសេតាក់ទាញឲ្យគេចូលមើលហ្មង
អីគេចូលមើលអ្នកខ្លះគាត់បងប្អូនខ្លះភាកច្រើនគាត់យល់បងប្អូនមួយចំនួនទៅអត់យល់ជេរខ្ញុំស្អីខ្ញុំស្អីគេសលេងដូចមាត់អូលអាចឯងទៅប្រៀបមួយខេមឯណាសលេងឯងស្អីអ្នកក៏ប្លែកខ្ញុំមកប្រៀបមួយខេមឯងខ្ញុំទៅប្រៀបអីមួយខេមការលេងសក្នុងក្របសោះហ្នឹងអញ្ចឹងឡងដូចភ្លឺភ្លឺមិនទេអីសក់សក់ទៅឡាយឯណាលើអាគីនេតនោះឯណាឲ្យបាន10000សៀដោះលេងគីនេតអាគីនេតណាអត់យល់ឲ្យគេជេរលេងទៀតទៅស្អីគេអាគីនេតហ្នឹងទោះជួយដោះគ្រឿងញៀនត្រូវបានដោះស្រាយរសារការសៀរបស់ផេកឡងឯងមែនតែប៉ុតគាត់ដឹងណាប៉ុតគាត់ធ្វើធ្វើគេជេរហ្មងព្រោះហ្នឹងឥឡូវសុកសុកមកឡាយខ្ញុំផេះផោខ្ញុំទៅដាក់ខេមឲ្យគេជេរលេងហ្នឹងទៅអត់យល់បងប្អូនជួយសៀរវីដេអូមកដល់លោកខេងឡងហ្មងបាទនឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងបងប្អូនមកសរុបស្រីមកវីដេអូអត់ប្រយោជន៍ឆ្លើយតបទៅនឹងបងឡងដែលផោវីដេអូអត់ប្រយោជន៍ដូចគ្នាហើយសរុបស្រីចុងក្រោយមកខ្ញុំមិនឡងមានឈ្លោះគ្នាអីទេបាទយល់មឹងឡងនៅខូចមនុស្សធ្វើគេជេរលេងមកអរគុណច្រើនបាទមានសួរបងប្អូនបងគ្នាថ្ងៃនេះបាទខ្ញុំបាទសូមផុសវីដេអូអត់ប្រយោជន៍មួយដែលដើម្បីបកស្រាយទៅកាន់លោកហេងឡុងបាទឡុងឡុងយើងហ្នឹងបាទដែលគាត់បានផុសនៅវីដេអូអត់ប្រយោជន៍មួយដែរឲ្យគេជេរខ្ញុំលេងបាទម្សិលមិញប្រហែលថ្ងៃនេះបាទម្សិលមិញគាត់ទេបាទគាត់ទៅផុសវីដេអូខ្ញុំជាមួយខេមណាច្រៀងឌឺគ្នាអាខ្ញុំច្រៀងឌឺគ្នាលេងក្នុងក្រុមសោះហ្នឹងឌឺគ្នាលេងលេងឆាតមួយបងប្អូនជុំគ្នាសិល្បៈដូចគ្នាក្នុងក្រុមសោះហ្នឹងគាត់ទៅផុសយកទៅផុសសាធារណៈអើគេជេរខ្ញុំលេងហើយអ្នកជេរហ្នឹងក៏ចេះតែជេរទៅអត់ដឹងថាអូអាគេលេងសើចមួយគ្នាឆាតលេងមួយគ្នាទៅខ្ញុំមិនដឹងថាយកសលេងប្រៀបមួយខេមខ្ញុំអ្នកកប្លែងខេមអ្នកចម្រៀងឬអីខ្ញុំទៅប្រៀបសម្លេងមួយគេហើយលេងសើចបលែងគ្នាលេងក្នុងក្រុមសោះហ្នឹងហើយលោកខេងឡុងហ្នឹងចង់បានឡាចង់បានសៀយកទៅផុសលេងសើចសប្បាយអើគេជេរខ្ញុំអត់ប្រយោជន៍កាលឆ្នាំទៅចឹងនេះសុកសុកទៅឡាយណាកាត់កាលពាក់មីឯណាណាស្អាខ្ញុំអត់មកលើកម្មវិធីអត់តន់កាត់កាពាក់មីចោលឯណាពាក់មីអក្រុបពេលវេលាណាឡាយលេងក៏ជាខ្ញុំលេងក្នុងហើយកាលនោះខ្ញុំនៅជ្រៀងនៅកំពង់សោមមួយពេជ្រសភាហើយគាត់ឡាយនៅម្ពិញហ្នឹងខ្ញុំមកអីគេគាត់ថាធូរីមែនតើហ្នឹងសំខាន់ណាផុសម្សិលមិញជាមួយខេមហ្នឹងសក់ដាក់ខាងមិនគួរឆ្លោះគ្នាដោយសាររឿងអញ្ចឹងសោះសរសេរសរសេរសេតាក់ទាញឲ្យគេចូលមើលហ្មងអីគេចូលមើលអ្នកខ្លះគាត់បងប្អូនខ្លះភាកច្រើនគាត់យល់បងប្អូនមួយចំនួនទៅអត់យល់ជេរខ្ញុំស្អីខ្ញុំស្អីគេសលេងដូចមាត់អូលអាចឯងទៅប្រៀបមួយខេមឯណាសលេងឯងស្អីអ្នកក៏ប្លែកខ្ញុំមកប្រៀបមួយខេមឯងខ្ញុំទៅប្រៀបអីមួយខេមការលេងសក្នុងក្របសោះហ្នឹងអញ្ចឹងឡងដូចភ្លឺភ្លឺមិនទេអីសក់សក់ទៅឡាយឯណាលើអាគីនេតនោះឯណាឲ្យបាន10000សៀដោះលេងគីនេតអាគីនេតណាអត់យល់ឲ្យគេជេរលេងទៀតទៅស្អីគេអាគីនេតហ្នឹងទោះជួយដោះគ្រឿងញៀនត្រូវបានដោះស្រាយរសារការសៀរបស់ផេកឡុងឯងមែនតែប៉ុតគាត់ដឹងណាប៉ុតគាត់ធ្វើធ្វើគេជេរហ្មងព្រោះហ្នឹងឥឡូវសុកសុកមកឡាយខ្ញុំផេះផោខ្ញុំទៅដាក់ខេមឲ្យគេជេរលេងហ្នឹងទៅអត់យល់បងប្អូនជួយសៀរវីដេអូមកដល់លោកខេងឡុងហ្មងបាទនឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនមកសរុបស្រីមកវីដេអូអត់ប្រយោជន៍ឆ្លើយតបទៅនឹងបងឡុងដែលផុសវីដេអូអត់ប្រយោជន៍ដូចគ្នាហើយសរុបស្រីចុងក្រោយមកខ្ញុំមិនឡុងមានឈ្លោះគ្នាអីទេបាទយល់មឹងឡុងនៅខូចមនុស្សធ្វើគេជេរលេងមកអរគុណច្រើន